ជំនឿផ្ទុយនឹងប្រពៃណីទំនៀមទម្លាប់ខ្មែរវិញអ្នកនយោបាយខ្មែរជាពិសេសនឹងគឺថាក្រមគ្រួសារតកូលហ៊ុននឹងដែលក្តាប់អំណាចជិត40ឆ្នាំហើយនឹងអត់ដែលបដូរវេនម្ដងសោះទីបំផុតនឹងក៏មានការផ្លាស់ប្ដូរឲ្យដែរអញ្ចឹងទៅប៉ុន្តែផ្លាស់ចុះផ្លាស់ឡើងអញ្ចឹងទៅ30-40ឆ្នាំហើយមិនដែលផ្លាស់សោះស្រាប់ដល់ផ្លាស់ចុះផ្លាស់ឡើងអញ្ចឹងទៅតើករណីនេះវាយ៉ាងណាដែរដូច្នេះកិច្ចពិភាក្សារបស់យើងនេះឱកាសនេះយើងនឹងពិនិត្យមើលតើតើសារៈសំខាន់នៃការបដូរវេននឹងយ៉ាងណាដែរក្នុងការដឹកនាំអញ្ចឹងហើយបានជាមានប្រពៃណីដកជាប់នៅក្នុងប្រទេសកម្ពុជាយើងថាត្រូវតែមានការបដូរវេនមួយឆ្នាំម្ដងហ្នឹងតើវាសំខាន់បែបណាទៅប្រពៃណីក្នុងការបដូរវេនអ្នកដឹកនាំនេះខ្ញុំកណាចង់ចាប់ផ្ដើមពីអ្នកឆ្ងាយមុនគេចុះផ្ដាល់កិត្តិយសឲ្យអ្នកឆ្ងាយមុនគេចុះគឺប្រជាជនលួនសវ៉ាតើវាមានសារៈសំខាន់បែបណាទៅដែលប្រពៃណីខ្មែរតម្រូវឲ្យមានអ្នកដឹកនាំនឹងគឺថាត្រូវតែបដូរវេនមួយឆ្នាំម្ដងនេះប្រគុណម្ចាស់អូចរានពោញោមជនចាំបត់ហើយចរានពោញាតញោមជនរួមជាតិខ្មែរដែលកំពុងទេសនានិងស្ដាប់វិទ្យុអាស៊ីសេរីចរានពោឆ្នាំថ្មីសួស្ដីឆ្នាំថ្មីជូនពោឆ្នាំថ្មីជាការប៉ັດណាស់បើយើងនិយាយអំពីទេវតាគឺមានការផ្លាស់ប្ដូរវេនគ្នានឹងជាទៀងទាត់តែម្ដងគឺរៀងរាល់មួយឆ្នាំគេផ្លាស់ប្ដូរម្ដងគឺទេវតានឹងអត់មានថាតំណែងអញកៅអីអញឬក៏ត្រូវតែអញជាអ្នកដឹកនាំជាអ្នកគ្រប់គ្រងគឺអត់ទេអញ្ចឹងមានន័យថាទេវតាគេអត់កាន់អំណាចផ្ដាច់ការគេអត់ក្រាញអំណាចហើយក៏គេមិនគេហៅថាស្រឡាញ់នៅអំណាចជាធំដែរអញ្ចឹងបើយើងនិយាយអំពីទំនៀមទម្លាប់ប្រពៃណីវប្បធម៌ជាតិខ្មែរនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនេះគឺមានអត្ថន័យទលំទលាយណាស់ក្នុងវិស័យសាសនាផងទំនៀមទម្លាប់ផងវិស័យនយោបាយវិស័យសេដ្ឋកិច្ចវប្បធម៌សពគ្រប់ប្រការគឺវាចូលនៅក្នុងនោះទាំងអស់តែដោយឡែកយើងយកវិស័យនយោបាយមកនិយាយចុះគឺយើងឃើញថាជាគំរូល្អដែលមេដឹកនាំដែលអ្នកកាន់អំណាចត្រូវតែធ្វើខ្លួនឲ្យคล้ายទៅជាមេដឹកនាំល្អជាគំរូល្អពោលគឺយើងដឹងឲ្យថាទេវតាតំណាងឲ្យសភាវៈល្អអញ្ចឹងចុះណាអញ្ចឹងបើនៅក្នុងប្រទេសកម្ពុជាយើងយើងឃើញហើយគឺទេវតាសបូណាទេវតាក្នុងពហិយទេវតាគណៈបកលើកជើងនោះក៏ទេវតាដែរក៏ប៉ុន្តែសួរថាយើងបានគោរពយើងបានប្រតិបត្តិយើងបានដឹកនាំណាឲ្យត្រឹមត្រូវតាមធម៌របស់ទេវតាដែលហៅថាមនុស្សទេវោក្តីឬដែលហៅថាដើម្បីធ្វើខ្លួនឲ្យคล้ายទៅជាមេដឹកនាំទេវតាគណបៈទេវតាក្តីហ្នឹងវាត្រូវតែយើងមានហិរិនិងអោតបៈចរន្តពោហិរិនិងអោតបៈគឺคล้ายបាបនិងខ្មាស់បាបអញ្ចឹងបើសិនជាមេដឹកនាំអ្នកនយោបាយឬក៏អ្នកណាក៏ដោយឲ្យតែខ្លាចបាបគឺមិនហ៊ានធ្វើនៅអំពើបាបដោយកាយដោយវាចាដោយចិត្តហើយនឹងខ្មាស់បាបគឺមិនប្រព្រឹត្តធ្វើនៅអំពើបាបដោយកាយដោយវាចាដោយចិត្តអានោះហើយគេហៅថាជាមនុស្សទេវោមនុស្សទេវតាឬក៏គេហៅថាធัวរបស់ទេវតានោះអញ្ចឹងបច្ចុប្បន្នប្រទេសកម្ពុជាយើងគឺឲ្យយើងមានចូលឆ្នាំថ្មីហើយភ្ជាប់ទៅនឹងទេវតាភ្ជាប់ទៅនឹងទេវកថាមានតាំងពីព្រះព្រហ្មណាគឺតំណាងឲ្យព្រហ្មវិហារធម៌4គឺតំណាងឲ្យមេដឹកនាំដែលត្រូវតែប្រកាន់យកនៅទស្សពិតរាជធម៌ប្រកាន់យកនៅមេត្តាករុណាមុទិតាធម៌ដែលយើងមានរហូតដល់ប្រសាទបាយ័នមុខ4ទៀតទាំងអស់នេះគឺសត្វតែជាគំរូឲ្យមេដឹកនាំឲ្យអ្នកកាន់អំណាចនៅក្នុងប្រទេសកម្ពុជានឹងគឺត្រូវតែមានព្រហ្មវិហារធម៌4ណែហើយទេវតាទៀត
គឺតំណែងទេវតាដែលទទួលបានគឺក្នុងមួយឆ្នាំគេផ្លាស់ប្ដូរវេនគ្នាម្ដងច្រើនពោលោកជុនច័ន្ទបុត្រតែចំណែកទេវតានៅក្នុងប្រទេសកម្ពុជាគឺគណៈបកទេវតាលើកជើងនោះគឺកាន់អំណាចតឯងហើយក៏ផ្លាស់ប្ដូរវិលចុះវិលឡើងគឺនៅតែក្នុងគ្រួសារនោះអញ្ចឹងសួរថាតើអ្នកទាំងឡាយទាំងពួងនៅក្នុងប្រទេសកម្ពុជាដែលយើងឲ្យតម្លៃទៅលើទេវតាជានិមិត្តរូបនៃសភាវៈល្អនោះតើអ្នកនយោបាយរាល់ថ្ងៃនឹងមានធម៌ទេវតានៅក្នុងខ្លួនទេអាត្មាមើលទៅឃើញអត់ឃើញមានធម៌ទេវតាគឺហេរេអោតបៈខ្មាស់បាបខ្លាចបាបនៅក្នុងខ្លួនទេផ្ទុយទៅវិញឃើញតែឆ្ងាញ់ក្នុងអំណាចក្នុងអំពើបាបហើយក៏ប្រព្រឹត្តធ្វើនៅអំពើបាបទាំងឡាយទាំងពួងដែលធ្វើឲ្យប្រទេសកម្ពុជានឹងមានបញ្ហាមិនចេះឈប់មិនចេះឈរសូម្បីតែថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលជាថ្ងៃមានសេរីសួស្តីថ្ងៃសប្បាយរីករាយបែជាទៅធ្វើបាបគេឲ្យកើតទុក្ខទៅចាប់គេដាក់គុកតែមូលបកាច់ចោតប្រកាន់គេដោយគ្មានទោសកំហុសអីសួរតានឹងធัวទេវតាឬមិនមែនទេគឺធัวដេរឆានធัวនរកប្រែតធัวអមនុស្សធัวអគុណធัวអសិលធัวសំបីតែថ្ងៃចូលឆ្នាំថ្មីប្របីនៅជាតិខ្មែរក៏មិនលើកលែងទៅចោតទៅចាប់សកម្មជនសិទ្ធិមនុស្សបរិស្ថានដីធ្លីព្រៃឈើនិងអ្នកនយោបាយដាក់កប់អញ្ចឹងនេះមិនមែនជាទេវតាពិតប្រាកដទេអានឹងហៅទេវតាបោកប្រាស់ទេវតាខ្លែងខ្លាយឬក៏ព្រាយបិសាចប្រែកលាធ្វើទេវតាទេតែទេវតាពិតប្រាកដគឺសច្ចរិតយុត្តិធម៌បងអរគុណគុណចាស់ខ្ញុំចង់ស្ដាប់លិការរបស់ប្រគុណម្ចាស់បុត្របន្តិចវិញម្ដងខ្ញុំកណាចង់ដឹងយុបល់របស់ប្រគុណម្ចាស់ថាបើផ្អែកតាមជំនឿខ្មែរហ្នឹងគឺថាគេឲ្យមានការបដូរវេនអ្នកគ្រប់គ្រងអ្នកដឹកនាំហ្នឹងមួយឆ្នាំម្ដងជាទៀងទាត់តែអញ្ចឹងទៅអាហេតុអីក៏អ្នកមេដឹកនាំខ្មែរយើងហ្នឹងជាពិសេសលោកហ៊ុនសែនហ្នឹងតែម្ដងមិនព្រមដូរតំណែងសោះ30-40ឆ្នាំហើយឃើញថាមានការដូរមែនប៉ុន្តែយើងដឹងទាំងអស់គ្នាហើយដូរឲ្យកូនដាក់កូនមែនប៉ុន្តែនឹងអង្គុយពីក្រោយតដែលហើយអង្គុយពីក្រោយហ្នឹងមិនសុខសាប់ទេមកឡើងកាន់តំណែងធំជាងមុនទៅទៀតនឹងផងតើវាយ៉ាងម៉េចទៅការដែលធ្វើផ្ទុយនឹងប្រពៃណីជំនឿជំទំនៀមទម្លាប់ខ្មែរនេះប្រគល់ម្ចាស់ចិនដនពូខ្ញុំគណៈសូមម៉ាស្ការសាថ្មីម្ដងទៀតនឹងចិនដនពូខ្ញុំជន់ច័ន្ទបុត្រអ្នកទេសនាការផ្សាយបន្តផ្ទាល់ក្នុងកម្មវិធីអាស៊ីសេរីមុនចូលឆ្នាំថ្មីប្រពៃណីជាតិយើងនេះសួស្តីឆ្នាំថ្មីញាតិញោមគ្រូគ្រូហើយនឹងជូនពូសូមឲ្យមានសេរីសួស្តីទាំងអស់គ្នាឆ្នាំថ្មីយើងទម្លាក់ចូលរឿងចាស់ចាប់យករឿងថ្មីដែលមានសេរីក្នុងជីវិតវិញខ្លួនជាពិសេសមានសេរីចាស់មេគ្រប់រូបបងហ្នឹងហើយតើវាត្រឡប់មកជាមួយនឹងកម្មវិធីប្រពៃណីជាតិមូលហេតុអ្វីបានជាមានការរៀបចំបុណ្យចូលឆ្នាំថ្មីហើយក្នុងពិធីបុណ្យចូលឆ្នាំថ្មីនោះមានការអប់រំតាមបែបប្រពៃណីនិងជំនឿសាសនាអំពីការបដូរវិញ្ញាណរបស់ទេវតាញាតិញោមជនរួមជាតិមេត្តាជ្រាបថានៅក្នុងសង្គមដែលមានជំនឿចាក់ឬក្នុងបេះដូងគេយកពាក្យ2ទៅប្រើដែលអាចគ្រប់សង្កត់ទៅលើជំនឿនិងទឹកចិត្តរបស់ប្រជាពលរដ្ឋគេយកពាក្យទី1គឺពាក្យបុណ្យគេយកពាក្យទី2គឺទេវតាពីពាក្យហ្នឹងបុណ្យហើយនិងទេវតាគឺមានតម្លៃដូចគ្នាព្រោះអ្នកធ្វើបុណ្យដើម្បីទៅកើតទេវតាហើយបើមានទេវតាមានន័យថានោះអ្នកមានបុណ្យអញ្ចឹងហើយដូច្នោះហើយបានការធ្វើបុណ្យចូលឆ្នាំថ្មីនិយាយរឿងទេវតាណាដោយសារវាទៀកកលាគ្នាអញ្ចឹងណាចំណុចទី1ចំណុចទី2រឿងករណីបុណ្យចូលឆ្នាំបើស៊ីជំរូវក្នុងប្រពៃណីវប្បធម៌ជាតិសាសយើងមានអត្តន័យសំខាន់ខ្លឹមសារ5ចំណុចប៉ុន្មានទៀតយកចំណុចខ្លះយកមកប្រៀបធៀបចំណុចទី1នៃការប្រារព្ធបុណ្យចូលឆ្នាំថ្មីនេះគឺបង្ហាញអំពីសាមគ្គីភាពពីសមាជិកគ្រួសារសហគមន៍និងប្រទេសជាតិហេតុដូច្នោះហើយបានយើងមើលព្រឹត្តិការណ៍នៃការរៀបចំក្នុងបុណ្យចូលឆ្នាំហ្នឹងទី1គឺរៀបពីគ្រួសារខ្លួនឯងជូនសិលីបំពាក់របស់របរសម្អាតផ្ទះសម្បែងអញ្ចឹងទៅហ្នឹងគឺជាលក្ខណៈគ្រួសារចូលដល់ក្នុងសហគមន៍គឺភូមិមួយគេមានលបែងប្រជាប្រិយរៀងខ្លួន
នេះភូមិខ្លះគេលេងល្បែងនេះទៅភូមិខ្លះគេលេងល្បែងហ្នឹងចឹងទៅហើយរហូតដល់ក្នុងភូមិនីមួយៗទៅប្រមូលផ្ដុំគ្នានៅថ្ងៃចុងក្រោយគឺឆ្លងបុណ្យនៅវត្តយើងមានន័យថាអ្នកណានៅណាក៏ដោយយើងត្រូវតែមកជួបគ្នាក្នុងគ្រួសារតែមួយបុណ្យជួយឆ្នាំថ្មីនេះក្រុមសាធំជាងគេទី1គឺសាមគ្គីភាពជាតិប៉ុន្តែវិលត្រឡប់មកជាមួយនឹងរបបអត់មានយាតដែលមានការដឹកនាំដោយគ្រូសាហ៊ុនសែននេះមានយាតមិនសូវល្អប៉ុន្មានទេបំផ្លាញសេចក្តីសុខនិងសាមគ្គីភាពហ្នឹងឯងដែលចេះតែចាប់ពង្រត់មនុស្សក្តីចាប់ដាក់ពន្ធនាគារក្តីហ្នឹងគឺជាការបំផ្លាញសេចក្តីសុខនិងសាមគ្គីភាពដែលប្រះចាក់ទុយពីអូវាទព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងសាមគ្គីសាមគ្គីអនន្តពោសុខោការរួបរួមរបស់គណៈឬក្រុមឬសង្ឃនៅមនុស្សសេចក្តីសុខនៅមនុស្សសាមគ្គីសាមគ្គីភាពនៅមនុស្សសេចក្តីសុខប៉ុន្តែសង្គមយើងវាអត់មានសេចក្តីសុខទៅរួចទេដោយស្ដាប់ពើដែលមានបាញ់មិញហើយយើងចង់កសាងសេដ្ឋកិច្ចខ្លួនយើងរឿងត្រូវមួយចំណែកធំដែរប៉ុន្តែដោយសារដាក់ខ្លួនបន្តរើបរទេសយូពីគឺតែចង់ជីកតែព្រែកមួយឲ្យមានទឹកប្រើនឹងជីកក៏ដែរនោះហើយផលនៃការដាក់ក្បាលបន្តរើគេយូពីហ្នឹងមិនបន្តរើទីវដាណាអញ្ចឹងវាត្រឡប់មួយជាមួយនឹងចំណុចទី2ការធ្វើពិធីបុណ្យជួលឆ្នាំថ្មីនេះគឺជាការឆ្លោះបញ្ចាំងអំពីការប្រតិបត្តិរបស់ប្រជាពលរដ្ឋហើយនិងអ្នកដឹកនាំជាតិអោយមានការផ្លាស់ប្ដូរទីឧដានឹងគឺថាអោយមានការប្ដូររបៀបនៃការបដិបត្តិជីវិតប្រចាំថ្ងៃមួយឆ្នាំកន្លងទៅហ្នឹងយើងបានធ្វើអីល្អយើងបានធ្វើអីអាក្រក់ប្ដូរចេញទៅហើយមូលហេតុដែលមានទីឧដា7អង្គវាជាលក្ខណៈអប់រំដែលភ្ជាប់ជាមួយនឹងជំរឿជំនឿសាសនាព្រះពុទ្ធសាសនាហើយនឹងជំរឿវប្បធម៌ជាតិដែលពុទ្ធបរិស័ទខ្មែរយើងគាត់រៀបចំបង្កើតប្រទេសមកគឺវប្បធម៌នឹងសំខាន់សម្ពោធជាសាសមួយចឹងបានបង្កើតវប្បធម៌ថ្លៃធ្នូវប្បធម៌បុណ្យចូលឆ្នាំនេះថ្លៃធ្នូល្អណាស់ពីព្រោះក្រុមសាគឺរូបរួមហើយក្រុមសាទី2គឺពិនិត្យមើលខ្លួនឯងមួយឆ្នាំបានធ្វើអីខ្លះបដូរទម្លាប់ណាបដូរទីវដាគឺបដូរទម្លាប់បដូររបៀបនៃការបដិបត្តិក្រែងទីវដាអង្គមួយឆ្លោះឆ្លួយមិនបានរក្សាធัวធ្វើអុយអន្តរាយដល់មនុស្សរស់នៅក្នុងសង្គមហ្នឹងបានដូរទីវដាមួយទៀតអញ្ចឹងទីវដាទាំង7អង្គយើងមិនពិបាករៀបឈ្មោះទាំងអស់នោះទេគ្រាន់តែថាទីវដាទាំង7អង្គក្នុងបំណងអប់រំខ្មែរគឺតំណាងឲ្យថ្ងៃទាំង7មានន័យថាទាំង7ថ្ងៃហ្នឹងគ្មានថ្ងៃណាដែលមិនបដិបត្តិរឿងល្អទេគ្មានថ្ងៃណាដែលបោះបង់ធ្វើចូលទេ7ថ្ងៃហ្នឹងគឺដូចឆ្នាំនេះទីវដាមហោទរាទីវីហ្នឹងគឺថាឲ្យចំថ្ងៃមួយដែលទីវដាចូលមកបដិបត្តិធ្វើក្រែងទីវដាមុនមិនបានបដិបត្តិធ្វើនៅពូមានទាំងទុងសាទីវីកិមេរ៉ាទីវីមហោទរាទីវីអីហ្នឹងអាត្មាមិនជាចាំឈ្មោះកូនទីវដាអស់ហ្នឹងទេប៉ុន្តែអាត្មាចាំសុខសាវត្តិច័ន្ទគាអញ្ចឹងទីវដាទាំង7ហ្នឹងគឺនៅច័ន្ទគាសុខច័ន្ទគាពុទ្ធសាវត្តិអញ្ចឹងតាំងពីថ្ងៃចាំដល់ថ្ងៃអាទិត្យគឺជាថ្ងៃបដិបត្តិធ្វើហើយបើថ្ងៃណាមួយមិនមានការបដិបត្តិធ្វើថ្ងៃនោះនឹងអន្តរាយអញ្ចឹងគេមានការអប់រំផ្លាស់ប្ដូរឲ្យដូរទីវដាក្រែងទីវដាថ្ងៃណាមួយនោះធ្វើថ្ងៃសួយថ្ងៃសួយអយជាតិថ្ងៃសួយអយជាតិនេះឧទាហរណ៍ដូចជាយើងពិនិត្យមើលថ្ងៃបោះឆ្នោតខែកក្កដាអញ្ចឹងថ្ងៃបោះឆ្នោតគឺជាថ្ងៃសំណាងប៉ុន្តែប្រជាពលរដ្ឋខ្មែរយើងមិនយល់ធឿធ្វើឲ្យខ្លាចទៅជាថ្ងៃសួយទៅបោះឆ្នោតអយគ្រូសាមួយដែលរក្សាអំណាចមិនធ្វើតាមទីវដាញាតញោមជនរួមជាតិសង្គមណាក៏ដោយប្រទេសណាក៏ដោយកាលណាអត់មានច្បាប់អត់មានការបដិបត្តិធឿធឿមាននេះថាត្រួតត្រងពើល្អបើសង្គមនោះឈប់ត្រង់ឈប់ត្រោតត្រង់អំពើល្អហើយគ្មានទេសេចក្តីសុខទូអង្គជាស្ដែងសង្គមកម្ពុជាសពថ្ងៃនេះដោយសារបាត់ធឿមានតាអញជាធំមានតាគ្រូសានិយមអស់ធឿចឹងបានប្រហែលថ្ងៃនេះញោមព្រួយបារម្ភនឹងលលោកកំដៅអត់ភ្លើងប្រើអត់ទឹកផឹកធឿស្រែអត់ស្រូវអត់ទឹកដាក់ស្រូវធឿខំប្រឹងបូមទឹកដាក់ស្រូវខ្ចីលុយបូមទឹកដាក់ស្រែបានបែរជាថាស្រូវនឹងចុះថ្លៃឃើញទេវាគ្មានទេទំនួលខុសត្រូវពីព្រោះទីវដាអត់ធឿអ្នកដឹកនាំអត់ធឿពួកកណ្ដាលអ្នកដឹកនាំអត់ធឿគឺយើងមិនមានសេចក្តីសុខដោយសារយើងជ្រើសរើសចំថ្ងៃសួយថ្ងៃសួយនោះគឺជ្រើសមីដឹកនាំអុយសួយអញ្ចឹងហើយទីវដាអត់មានការឆ្លោះឆ្លួយពីព្រោះទីវដាមានធឿ4ដែលត្រូវមកបដិបត្តិបាននៅក្នុងការបង្រៀននិងវប្បធម៌ជាតិសាសន៍ខ្មែរយើងទីវដាអង្គណាក៏ដោយចុះមកត្រូវមានធឿទាំង4ហើយក្នុងការអប់រំថាកបាលកបិលមហាព្រំហ្នឹងគឺត្រូវតែទូលកូនម្នាក់ម្នាក់នឹងត្រូវតែទូលកបាលកបិលមហាព្រំពីព្រោះកបាលកបិលមហាព្រំហ្នឹងវាអាចជាកបាលស័ក្តិសិទ្ធិនិងកបាលចង្រៃចង្រៃនឹងត្រង់ថា
បើបោះលឺដីវាឆេះវាខូចដីបោះទៅលឺអាកាសវារៀងភ្លៀងបោះទៅក្នុងទន្លេបោះក្នុងបឹងវារីងទឹកបើបោះចូលព្រៃវាឆេះព្រៃអញ្ចឹងទៅវាងើបដើមឈើអានឹងចំណុចចង្រៃរបស់ក្បាលក្តើមមហាព្រំប៉ុនចំណុចដែលមានប្រយោជន៍ចំណុចដែលជាបុណ្យកុសលនៅក្នុងការបដិបត្តិតែទូលក្បាលក្បិលមហាព្រំនេះគឺមានធ្វើទាំងបុណ្យមេត្តាករណាមុនគេដល់ពេលខាសំក្នុងសង្គមខ្មែរយើងវាអត់ធ្វើមួយធំជាងគេគឺធ្វើមេត្តាគ្មានទេធ្វើមេត្តាមានតែធ្វើអាត្មានិយមបើមានធ្វើមេត្តាមិនមែនដេញប្រជាពលរដ្ឋចេញពីដីរបស់គេហើយដុតផ្ទះគេចោលទេប្តីប្រគុណលុនសម្បត្តិខ្លួនឯងបងប្អូនលោកត្រៀបជួបឆ្នាំ2012នៅស្រុកជីក្រែងខេត្តសៀមរាបគេបាញ់បងប្អូនលោកបើសិនជាសង្គមនោះមានធ្វើតែចិត្តបាញ់ម្ចាស់ដីនឹងចង្ការអំពើតែចិត្តបាញ់ម្ចាស់ដីចេញពីដីរបស់ខ្លួនហើយយកគ្នាទៅដាក់គុកចាប់ម្ចាស់ដាក់គុកក្លែងឯកសារយកសម្បត្តិផែនដីយកធ្វើសម្បត្តិធ្វើប្លង់រឿងយកដីគេនេះសង្គមអត់ធឿនណាញញុំហើយប៉ុន្មានថ្ងៃនេះពេញ Facebook នាំគ្នានិយាយអំពីរលកកំដៅសូមត្រឡប់ទៅមើលថ្ងៃសួយរបស់យើងថ្ងៃសួយគឺជ្រើសមេដឹកនាំខុសញោមញាតជនរួមជាតិពុទ្ធបរិស័ទឬមនុស្សសួយមកដឹកនាំកុំថាប្រទេសជាតិសូមបីតែវឹតមួយក៏ធ្វើមកដែរសួយមកវឹតនឹងតែម្ដងមានទេភាពសុខដុមរមនាវាចង្រៃទាំងអស់ហើយការធ្វើពិធីបុណ្យចូលឆ្នាំក្នុងកន្លែងនេះគេយកធ្វើអប់រំរៀងក្តៅក្ហាយបន្តិចអប់រំក្តៅក្ហាយនឹងត្រង់ធ្វើមកបាលកុមារនិងកបិលមហាព្រំភ្នាល់គ្នាសត្វកាត់កកណាប៉ុន្តែខ្លឹមសារនៃការប្រើអំពើហិង្សានៅការអប់រំនោះគឺគម្រាមឲ្យបដិបត្តិធ្វើកន្លែងកាត់ក្បាលនឹងអាត្មាមិនសូវជាគំត្រូអីទេពីព្រោះអប់រំបែបហិង្សាប៉ុន្តែអាត្មាគំត្រូនឹងការរក្សាធ្វើទូលក្បាលមួយឆ្នាំកូនមួយនឹងគឺតំណាងឲ្យការបដិបត្តិធ្វើកូនទាំង7កូនណាក៏មិនអាចអត់មានការបដិបត្តិធ្វើដែរយកឧទាហរណ៍ជាក់ស្ដែងបើសិនជាកូនប្រុសកូនស្រីនៅក្នុងគ្រួសារមួយដែលអត់មានធ្វើករណីចំពោះមេដាខ្លួនអត់មានមេត្តាចំពោះមេដាបីដាខ្លួនចំពោះញាតិរបស់ខ្លួនគ្រួសារនឹងមានតែសេចក្តីសុខអញ្ចឹងទីវដាអប់រំថាកូនណាក៏មានសមត្ថភាពរក្សាធួរដែរទីវដាបង្ហាញសេចក្តីស្រឡាញ់ស្មើគ្នាចំពោះកូនរបស់ខ្លួនបើសិនជាកូនទាំង7ហ្នឹងអោយកូនតាម្នាក់អ្នកទូលក្បាលដល់6អ្នកទៀតឆ្លោះគ្នាដណ្ដើមគេអូនេះបុណ្យចូលឆ្នាំទូលក្បាលក្បិលមហាព្រំនេះបើមើលជីវិតបដិបត្តិផ្ទាល់ថ្ងៃរឿងថ្ងៃគឺជាការបែងចែកទ្រព្យសម្បត្តិអោយអ្នកណាដែលធ្លាប់មានកូនអាត្មាវាមិនទាន់មានកូនផងអាត្មាគ្រាន់តែនិយាយប្រាប់អ្នកមានកូនអាកូនបង្កើតអាកូនលួចលាកដូចជាម្នាក់ដែលធ្វើនាយករដ្ឋមន្ត្រីសម្ងាយណាកូននៅភ្នំពេញផងអាកូននៅខេត្តតាកែវផងហ្នឹងចែកទ្រព្យពីផងនៅពួកកូនបងឯងឈាមឯងគេកុំអោយដល់បង្កើតទីចោលអញ្ចឹងអោសម្រាប់ទីសល់កម្មាពោះគូក្រមគ្រាអាកូនសល់អីនៅក្នុងបន្ទប់គៀងហ្នឹងអានឹងសិតតែជារឿងសមុគ្រោកដែលអត់ធ្វើអញ្ចឹងអត់ធ្វើតាំងពីអោរហូតដល់កូនប៉ុន្តែតែមកចង់ទៀងខ្លឹមសារមោថារឿងទីវដាអោយកូនទាំង7ទូលក្បាលគឺសំដៅដល់ការបែងគ្រាប់ស្មើគ្នាទីវដាចែកទ្រព្យអោយកូនស្មើធាគឺទ្រព្យធឿនឹងហើយចិនដិនពូហើយបើយកអានឹងមកអនុវត្តក្នុងជីវិតប្រចាំថ្ងៃបើសិនជាមានដាបីដាស្រឡាញ់កូនមិនស្មើចែកទ្រព្យមិនស្មើកូនឆ្លុះគ្នានេះជំរុញនៃការអប់រំក្បាលកបិលមហាព្រំនេះជានីល្អណាស់ហើយអាក្រក់ត្រង់តែកាត់កទេប៉ុន្តែអាលឹះពីនោះគឺល្អទាំងអស់ពូអាកាត់កនោះដូចសង្គមពូចំណឹងពូអរគុណប្រគុណម្ចាស់ដែលឲ្យតែពេលវេលាខ្លីខ្ញុំកណាគ្រាន់តែចង់ទូលសួរប្រគុណម្ចាស់ថាតើនៅវត្តភ្នំសេរីនឹងខ្ញុំកណានឹងបានឃើញថាមិនចូលរៀបចំពិធីបុណ្យចូលឆ្នាំខ្មែរនឹងអង្គឯងឯងនៅចុងសប្តាហ៍នេះទេក៏ប៉ុន្តែលើកទៅធ្វើនៅថ្ងៃអាទិត្យបន្ទាប់ទៅទៀតតើការរៀបចំនឹងវាក្រឹកក្រែងបែបណាវាអីបែបណាទៅហើយហេតុអីបានជាត្រូវលើកពេលពីព្រោះថាចុងសប្តាហ៍នេះចំតែម្ដងថ្ងៃ13ប៉ះថ្ងៃសៅរ៍តែម្ដងគឺជាពេលវេលាសំស្របមួយដែលគេអាចមកចូលរួមបានច្រើនហេតុអីក៏ប្រតិជនលើកយកទៅដាក់ដល់សប្តាហ៍ក្រោយមួយទៀតទៅវិញប្រពន្ធម្ចាស់មាននេះ2 3ចំណុចពូននេះសំមាញ់ដែលអាចយល់បាននឹងគឺថាវត្តជាទូទៅគេធ្វើហើយហើយយើងកុំទៅដើមគេពួកជាអ្នកមានធឿត្រូវផ្ដល់ឱកាសឲ្យគេទៅធ្វើសិនទៅហើយអាត្មាចង់ចម្រើនពូប្រាប់ញាតិញោមថាយើងមិនទូមនិញធ្វើអីប្រមូលទៀងដោយគ្រូសាផ្ដាច់ការទេយើងបង្ហាញថាឥឡូវទុកជំរឿបង្កើតវត្តភ្នំសេរីមួយមុននេះជាជំរឿបើគិតថាចង់ធ្វើបុណ្យជាមួយប្រសងដែលគិតសង្គមគឺជាចង់ធ្វើជាមួយវត្តមួយដែលហ៊ានឈោជាងអុលមុខជនផ្ដាច់ការ
មករោអាត្មាមកហើយអាត្មាអត់ដណ្ដើមគេទេហើយញាតិញោមទៅអញ្ជើញទៅពំពេញបុណ្យនៅកន្លែងផ្សេងផ្សេងចុះហើយអាត្មាចាត់ទុកថាជាជំរឿសចុងក្រោយចុះបើទាំងអស់វាមិនបានការនៅមានអាត្មាមួយដែរអាត្មាចង់បង្ហាញអត្តនីអញ្ចឹងហើយចំណុចទី1ចំណុចទី2គឺអាត្មាចង់ចម្រើនពរដល់ញាតិញោមថាអាកាសធាតុវាមិនសូវស្រួលព្រោះបុណ្យចូលឆ្នាំបុណ្យសប្បាយបុណ្យសប្បាយគឺត្រូវមានការរឹមនៅសប្បាយលេងខាងក្រៅអាគារក្រៅអីចឹងបានមកចង់លើកឲ្យដល់ពាកកណ្ដាលខែទៅវាក្ដៅបន្តិចបានញាតិញោមមកលេងមកអីចឹងទៅហើយមួយទៀតក្រែងអ្នកដទីគ្នារវល់ជិបធ្វើការនឹងសុំឈប់សម្រាកមិនទាន់ចឹងទៅដាក់ពេលវេលាឲ្យវែងតិចផ្ដល់ឱកាសចឹងបុណ្យនេះជាបុណ្យសាមគ្គីបុណ្យផ្ដល់ឱកាសបុណ្យសប្បាយចឹងយើងរៀបចំឲ្យត្រូវតាមព្រឹត្តិការណ៍នឹងណាចំណិនពូនឹងមានលក់ដំណាំអីដែរខ្ញុំកណាចង់កាត់បន្លែកាត់អីយកទៅលក់នៅវត្តភ្នំសរិថ្ងៃ21នឹងគេដែរនេះមានដំណពោមានញាតញោមចង្ការនៅខាង Florida នឹងញោមក៏ស្គាល់ដែរញោមសានិតនឹងស៊ូថាចង់លក់បន្លែអត់គិតជួយពួកឆ្នាំមុនគិតជួយបន្លែមកសម្បើមឆ្នាំនេះគិតចង់ជួយបន្លែមកដែរប៉ុន្តែអាត្មាគិតថាឆ្នាំនេះបើញាតញោមដទីគិតចង់មកលក់មកដូរអីក៏អញ្ជើញទៅចុះហើយអាត្មាចង់យកពីវេលាមួយឆ្នាំនឹងទុកអយយាយតាគណៈកម្មការវត្តនឹងគិតថាពីសុបាយតោះពីព្រោះ4ឆ្នាំដែលយើងមករួមរស់ធ្វើវត្តមួយនេះយើងមានបើនិយាយភាសារបស់ព្រំក្បែរជើងភ្នំក្លែនឹងគេថាមនោសញ្ចេតនារួមគ្នាយើងហូចថាយើងស្រឡាញ់គ្នា4ឆ្នាំមកនេះគឺយើងស្និទ្ធស្នាលគ្នាមែនទែនចង់ទុកពីវេលាឲ្យញាតិញោមបានសុបាយណាពូកណ្ណាអរគុណប្រគុណម្ចាស់ជាមើលខ្ញុំកណ្ណាចង់អើទៅសុបាយដែរឆ្នាំទៅថាទៅសុបាយដែរប្រភ្លៀងរហូតអត់ធ្វើអីកើតហើយឆ្នាំនេះត្រៀមរឹមទៅព្រោះចាក់បាសរឹមមាត់ស្ទឹងកណ្ណាអរប្រគុណម្ចាស់ឥឡូវនេះខ្ញុំកណ្ណាចង់បានដេកាជាចុងក្រោយប្រគុណម្ចាស់លួនសវ៉ាតមានអីផ្ដាំផ្ញើជូនពរដល់ប្រជាពលរដ្ឋខ្មែរនៅគ្រប់ទិសទីណែទីនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីឆ្នាំរួងនេះសូមអរគុណប្រគុណម្ចាស់ក៏ក្នុងឱកាសឆ្នាំថ្មីប្របីនៃជាតិខ្មែរឆ្នាំរោងឆស័កពុទ្ធសករាជ2568គ្រិស្តសករាជ2024នេះគឺក្នុងនាមអាត្មាភាពជាប្រសង់ក៏ដូចជាក្នុងនាមយើងទាំងអស់គ្នាជាពលរដ្ឋខ្មែរយើងចង់បាននៅសេរីសួស្តីសុភមង្គលសេចក្តីសុខចម្រើនការរួបរួមគ្នាការសាមគ្គីគ្នាការផ្សះផ្សាជាតិឯកភាពជាតិទៅតាមបំណងនៃពិធីបុណ្យចូលឆ្នាំថ្មីព្រោះក្នុងបំណងនៃពិធីបុណ្យចូលឆ្នាំថ្មីនេះគឺគេមិនមែនធ្វើចូលឆ្នាំថ្មីដើម្បីទៅចាប់មនុស្សដាក់គុកទៅប្រើអំណាចតុលាការដើម្បីទៅជាអតប្រកាន់គេសត្វញួសញួងរួមគំនិតក្បត់ឬក៏យើងឃើញចាប់អន្តិតកើតសរាយអាត្មាវាហ៊ូសចិត្តណាអន្តិតកើតសរាយនេះគេចាប់តាំងពីនៅលោករហូតដល់គ្នាសឹកតើគណៈតែចាប់គ្នាដាក់គុកទៅទៀតគ្រាន់តែគ្នាទៅជួបសួរសោកតក់ដល់ជនរួមជាតិខ្មែរដូចគ្នាដែលរងគ្រោះព្រោះតែការរំលោភដីធ្លីនៅខេត្តព្រះវិហារហើយទៅចោទគ្នាថាញួសញួងឯមានកន្លែងណាដែលយើងគិតថាញួញញួងញាតញោមអញ្ចឹងនេះហើយដែលគេហៅថាយើងដើរផ្ទុយពីសរីសួស្តីដើរផ្ទុយអំពីអត្តន័យនៃពិធីបុណ្យចូលឆ្នាំថ្មីព្រោះអត្តន័យយើងដឹងឲ្យទីមួយការផ្លាស់ប្ដូរផ្លាស់ប្ដូរអំពើអាក្រក់ផ្លាស់ប្ដូរទំលឿបបោកប្រាស់ភូតកុហកលួចប្លន់កាប់សម្លាប់អីចោលចេញហើយយើងផ្លាស់ប្ដូរយកអ្វីដែលល្អអ្វីដែលថ្មីគឺអំពើល្អសរីសួស្តីអញ្ចឹងអត្តន័យទាំង3នៅក្នុងសរី3ប្រការណាណាគឺសំដៅលើកាយកម្ម3វចីកម្ម4មនោកម្ម3ហ្នឹងអញ្ចឹងក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្របីនៃជាតិខ្មែរនេះយើងចង់ឃើញខ្មែរចេះស្រឡាញ់គ្នាចេះរួបរួមគ្នាកុំចោតប្រកាន់កុំចាប់ខ្លួនកុំលៀបពណ៌គ្នាហើយមួយទៀតគឺយើងចង់បានឲ្យអ្នកនយោបាយនឹងមេដឹកនាំអ្នកកាន់អំណាចផ្សេងផ្សេងដែលអួតថាខ្លួនជាកូនព្រះក្តីកូនព្រំក្តីកូនទេវតាក្តីនោះកុំស្ដាច់ចិត្តជាតិកុំអួតនឹងឲ្យកុំអួតតែមឺតហើយកុំតាំងខ្លួនថាជាទេវតាយើងត្រូវគោរពធម៌របស់ទេវតាផងហើយបើយើងអត់គោរពទេវ
ធម៌ទេវតាធម៌ទេវតាគេសច្ចធម៌គេយុត្តិធម៌ហើយគេមានហេរិអោតបៈគេខ្មាសបាបគេខ្លាចបាបហេរិអោតបសម្បណ្ណោសុខធម្មោសុខសមាហេតោណោតើតើយើងគោរពធម៌ទេវតាខ្លាចបាបខ្មាសបាបទៅយើងបានសុខអូយើងរើថ្ងៃតាំងខ្លួនសត្វតព្រះអិនព្រះព្រំទេវតាចាប់ជាតិប៉ុន្តែយើងអត់គោរពធម៌ទេវតាយើងមានតែប្រើភាសាឯងអញអសរោះអសលធោប្រើអំពើហិង្សាសពគ្រប់ប្រការអញ្ចឹងអត់មានសេរីសួស្តី3ប្រការនៅក្នុងខ្លួនទេអញ្ចឹងហើយបានជាប្រទេសយើងចេះតែក្រីក្រចេះតែរងគ្រោះឥឡូវនេះមកក្តៅក្រហាយដល់ទាំងទេវតាទៅទៀតទេវតាដើមឈើមកក្តៅក្រហាយព្រោះអស់ដើមឈើទេវតាភ្នំនោះក្តៅក្រហាយព្រោះគេកាប់ភ្នំរលាយភ្នំរលួតអស់ទៅហើយហើយទេវតាទឹកក៏គេលុបបាំងលុបតពាងអស់ហើយទេវតាដីក៏គេរំលោភយកដីធ្លីអស់ហើយហើយស៊ូថាយើងមានធម៌ទេវតាពីណាមកបើយើងបំផ្លាញជំរោកទេវតាបំផ្លាញទៀងសេចក្តីសុខរបស់មនុស្សរបស់ខ្មែរគ្រប់គ្នាដូច្នេះយើងចង់ឃើញទេវតាពិតគឺយើងចង់បាននេះនយោបាយអ្នកដឹកនាំនឹងមានធម៌ទេវតាក្នុងខ្លួនហើយនឹងមានព្រហ្មវិហារធម៌ក្នុងខ្លួនដែលកបិលមហាព្រហ្មដែលព្រះសេរសានៃកបិលមហាព្រហ្មនឹងគឺសេរសានៃកបិលមហាព្រហ្មនឹងគឺសំដៅលើសិលណាញាតិញោមគេឲ្យមានក្បាលជាធំគឺមានសិលជាធំមានសិលជាប្រធានជាមេដឹកនាំគេចាត់ទុកថាមេក្បាលដឹកនាំហើយក្បាលដឹកនាំក្បាលគ្រប់គ្រងប្រទេសជាតិហើយទឹកដីប្រៃឈើគឺនៅលើដឹកនាំនៅលើមេដឹកនាំអ្នកមានអំណាចអញ្ចឹងបើអ្នកមានអំណាចអត់មានសិលមានន័យថាអ្នកមានអំណាចនឹងអត់មានក្បាលនៅក្នុងខ្លួនទេវាបាច់ក្បាលបាត់ហើយអញ្ចឹងវាដូចក្បាលមហាព្រំអញ្ចឹងវាមានតែខ្លួននៅផ្សេងក្បាលនៅផ្សេងអញ្ចឹងបានអត្តន័យនៃព្រះសេរសាក្បាលមហាព្រំនឹងគឺសំដៅលើព្រហ្មវិហារធម៌ទាំង4ផងសំដៅលើសិលទាំង5ណាសិលទាំង5គឺកុំសម្លាប់កុំលួចប្លន់កុំប្រព្រឹត្តអនាចាររំលោភផ្សេងផ្សេងណាកុំនិយាយភូតភោកុហកបោកប្រាស់កុំប្រើប្រាស់អភិនគ្រឿងញៀនគ្រឿងស្រវឹងជាដើមដល់នៅស្រុកខ្មែរយើងរាល់ថ្ងៃនេះគឺអត់មានអធរទាំងអស់ហ្នឹងទេអញ្ចឹងវាអត់មានមេធោអត់មានក្បាលធោទេអញ្ចឹងជួនពរឆ្នាំថ្មីសិរីសួស្តីឆ្នាំថ្មីសូមឲ្យខ្មែរប្រុសស្រីមានសុខសន្តិភាពពិតប្រាកដសិទ្ធិសេរីភាពពិតប្រាកដយុត្តិធម៌សង្គមនិងការគោរពសិទ្ធិមនុស្សពិតប្រាកដទើបខ្មែរយើងបានសុខចម្រើនពិតប្រាកដចរន្តពរអរគុណប្រគុណម្ចាស់ខ្ញុំកណាក៏សូមពរជ័យពីប្រគុណម្ចាស់បុត្របន្តិចផងដែរដល់លោកអ្នកស្ដាប់ដល់ប្រជាពលរដ្ឋខ្មែរយ៉ាងខ្លីប្រគុណដោយអំណាចនៃការប្រឹងធ្វើរឿងល្អប្រឹងស្ដាប់រឿងល្អតាមដានរឿងល្អសម្រាប់ជាតិសូមអោយញាតិញោមកុំថ្លោះថ្លួយចំពោះឆ្នាំថ្មីក្រែងវាបាត់សេរីហើយដូចជាបាត់វប្បធម៌ជាតិមយាតយើងមិនសូវល្អទើបតែគេយកបាននឹមគ្នាត្រហូយំដូចជាករណីមហាសង្គ្រាមបានតើគេដាក់ចូលមកជីហើយបានយើងនឹមគ្នាបង្ហោះហើយករណីជាក់ស្ដែងដូចជាបាត់កម្ពុជាក្រមយើងធ្វើបន់ខូបការបាត់បង់យំយេកហើយឱកាសនេះជាឱកាសរៀនសូត្រសម្រាប់ឆ្នាំថ្មីនេះសូមឲ្យខ្មែរមានរឿង3ធំរឿងទី1គឺបង្កើនបញ្ញារឿងទី2ខំធ្វើរឿងល្អបន្តទៅមុខទៀតព្រោះយើងជាមនុស្សសត្វវោជាមនុស្សទេវតារឿងទី3យើងជាមនុស្សដែលមានស្មារតីទទួលខុសត្រូវលើវប្បធម៌និងបរិណភាពទឹកដីរបស់ខ្លួនបើអំណាចទាំង3រឿងទាំង3នេះញោមប្រុសស្រីបានធ្វើហើយយើងនឹងបានសុខហើយដោយអំណាចនៃការខំប្រឹងប្រែងរបស់សហការីអាស៊ីសេរីក៏សូមឲ្យទទួលបានសេរីសុខស្ដីដូចឈ្មោះអញ្ចឹងទៅចោះហើយញាតិញោមរួមទាំងអាត្មាផងក៏ត្រូវការនូវសេរីសុខស្ដីដែរសូមឲ្យអំណាចទីដល់ឆ្នាំថ្មីបានបីបាច់ធារសាញោមនិងអាត្មាប្រាថ្នាសម្បត្តិសុខសុភលាភយសសូមឲ្យញោមនិងអាត្មាបានសម្រេចដូចក្តីប្រាថ្នាសូមមកសការលានឹងជំនាន់ពុញអរគុណពីគុណចាស់ខ្ញុំកណាសូមអរគុណប្រគុណម្ចាស់ទាំងពីរអង្គដែលបានចូលរួមហើយនៅបានផ្ដល់ពរជ័យដល់ប្រជាពលរដ្ឋខ្មែរដល់
ក្រុមការងារនៃអាស៊ីសេរីខ្ញុំកណាក៏សូមទេវតាឆ្នាំថ្មីជូនពរដល់លោកអ្នកនាងកញ្ញាផ្ដាល់ពរជ័យដល់លោកអ្នកនាងកញ្ញាឲ្យមានសុខសวัสดิភាពមានសុភមង្គលរួចផុតពីជំងឺនឹងកាត់នានាហើយសូមចូលរួមអបអរសប្បាយឆ្នាំថ្មីនេះទាំងអស់គ្នាខ្ញុំកណាសូមក្រាបថ្វាយបង្គំលាទៅត្រឹមនេះ